សូមជម្រាបសួរនៅក្នុងវីដេអូនេះផងដែរនាងខ្ញុំសូមធ្វើការជម្រាបលម្អិតអំពីដំណាក់កាលនីមួយៗនៃការប្រើប្រាស់ថ្នាំគ្រាប់សាច់ Macospan នៅក្នុងនេះដែរយើងនឹងធ្វើការអនុវត្តតាមស្តង់ដារបច្ចេកទេសដែលក្រុមហ៊ុនបានធ្វើការកំណត់សម្រាប់បងជាងដៃថ្មីក៏ដូចជាបងជាងដែលមិនទាន់យល់ច្បាស់អំពីរបៀបការប្រើប្រាស់ក៏ដូចជាវិធីនៃការបាញ់ថ្នាំគ្រាប់សាច់បងអាចធ្វើការពិនិត្យមើលនៅក្នុងវីដេអូនេះបានចានៅក្នុងនេះនាងខ្ញុំនឹងធ្វើការជម្រាបលម្អិតជូនតាមដំណាក់កាលនីមួយៗតែម្ដងជាទូទៅសម្រាប់ថ្នាំគ្រាប់សាច់បើសិនជាយើងធ្វើទៅលើផ្ទៃជញ្ជាំងគឺយើងត្រូវឲ្យផ្ទៃជញ្ជាំងរបស់យើងមានភាពស្មើសិនធ្វើម៉េចកុំឲ្យផ្ទៃជញ្ជាំងរបស់យើងផតឬក៏ប៉ោងសម្រាប់ការចាប់ជ្រុងជ្រីក៏ដូចគ្នាដែរគឺយើងត្រូវចាប់ឲ្យស្មើស្អាតមុននឹងយើងធ្វើការបៀកម្សៅបៀគ្រាប់សាច់ក្នុងដំណាក់កាលនេះពេលដែលយើងធ្វើការចាប់ជ្រុងជ្រីរួចរាល់គឺយើងត្រូវចាប់ផ្ដើមធ្វើការបៀកម្សៅបៀគ្រាប់គឺយើងប្រើការបៀ2ទៅ3ជាន់តាមស្ថានភាពជាក់ស្ដែងនៃផ្ទៃជញ្ជាំងសម្រាប់ការបៀកម្សៅបៀគ្រាប់សាច់នេះគឺយើងប្រើប្រាស់ដូចជាមួយនឹងម្សៅបៀធម្មតាដែរទេការរក្សាទុកឲ្យម្សៅបៀគ្រាប់សាច់បន្ទាប់ពីយើងលាបថ្នាំទំនាប់គឺយើងត្រូវរក្សាក្នុងរយៈពេល24ម៉ោងក្នុងស្ថានភាពអាកាសធាតុដែលធម្មតាអាកាសធាតុដែលក្តៅបងប្អូនក្នុងដំណាក់កាលបន្ទាប់គឺយើងចាប់ផ្ដើមប្រើថ្នាំទំនាប់ថ្លាសម្រាប់ថ្នាំទំនាប់ថ្លានេះដែរគឺយើងប្រើមួយជាន់ហើយសម្រាប់ការរក្សាទុកអាចក្នុងរយៈពេល4ម៉ោងឬក៏មួយថ្ងៃអីគឺយើងចាប់ផ្ដើមធ្វើការថ្នាំគ្រាប់សាច់បានមានបងជាច្រើនតែងតែមានសំណួរថាថ្នាំគ្រាប់សាច់នេះជាប្រភេទថ្នាំបែបម៉េចចានៅក្នុងវីដេអូនេះខ្ញុំនឹងបញ្យល់បន្ថែមសម្រាប់ថ្នាំគ្រាប់សាច់គឺមានលក្ខណៈខាប់បែបនេះចាហើយថ្នាំគ្រាប់សាច់គឺយើងមានការលាយចេញពីក្រុមហ៊ុនតែម្ដងបងអត់ចាំបាច់លាយជាមួយនឹងថ្នាំពណ៌ឬក៏លាបថ្នាំពណ៌ពីលើទេគឺជាប្រភេទថ្នាំលាយស្រេចហើយវាផ្សំចេញពីប្រភេទថ្មធម្មជាតិ 100% តែម្ដងបងគ្រាន់តែពិនិត្យមើលនៅក្នុងកាតាឡុកយើងអាចធ្វើការលាយដើម្បីឲ្យបាញ់ទៅចេញពណ៌ចូលមកការបាញ់ថ្នាំគ្រាប់សាច់យើងវិញគឺការបាញ់គ្រាប់សាច់នេះក្នុងចន្លោះបាញ់ទី1ទឹកទី1ហើយនិងទឹកទី2បងអាចធ្វើការទុកក្នុងរយៈពេល2ទៅ4ម៉ោងបានតាមអាកាសធាតុជាក់ស្ដែងបើសិនជាក្តៅខ្លាំងអាចត្រឹមរយៈពេលចន្លោះ2ទៅ3ម៉ោងអាចបាញ់មួយជាន់ទៀតបានហើយបន្ទាប់ពីយើងបាញ់ជាន់ទី2យើងអាចទុកក្នុងរយៈពេល24ម៉ោងឬក៏មួយថ្ងៃតាមអាកាសធាតុជាក់ស្ដែងបានចាហើយសម្រាប់ទឹកចុងក្រោយគឺយើងធ្វើការបាញ់ឬក៏លាបថ្នាំការពារបាក់តេរីឬក៏ថ្នាំការពារស្លែនឹងឯងព្រោះថ្នាំគ្រាប់សាច់ហ្នឹងគឺវាមានសភាពក្រើមអញ្ចឹងយើងត្រូវការពារស្លែឬក៏ការពារបាក់តេរីដើម្បីងាយស្រួលក្នុងការសម្អាតក៏ដូចជាការពារពេលដែលប្រឡាក់ដីអីផ្សេងយើងគ្រាន់តែប្រើទឹកសម្ពាធយ៉ាងខ្លាំងតិចទៅដើម្បីបាញ់ទៅយើងវាចេញអស់ហើយសម្រាប់ដំណាក់កាលនៃការបាញ់ថ្នាំគ្រាប់សាច់គឺមានតែប៉ុណ្្នឹងឯងហើយនេះគឺជាវីដេអូខ្លះៗដែលយើងបានធ្វើការបាញ់ថ្នាំគ្រាប់សាច់រួចរាល់ជូនអតិថិជនចានៅក្នុងនេះគឺបងអាចធ្វើការបាញ់ទាំងខាងផ្ទៃខាងក្នុងក៏ដូចជាផ្ទៃខាងក្រៅបានដូចគ្នា specialist ទៅលើផ្នែកខាងក្រៅតែម្ដងសម្រាប់ថ្នាំគ្រាប់សាច់នេះចាអរគុណច្រើនបើសិនជាបងមានចម្ងល់ក៏ដូចជាបញ្ហាផ្សេងបងអាចធ្វើការទំនាក់ទំនងមកកាន់ Facebook page របស់យើងដែលយើងបានដាក់នៅក្នុងនេះក៏ដូចជាលេខទូរស័ព្ទដែលយើងបានដាក់នៅក្នុងវីដេអូនេះផងដែរ